ថ្ងៃនេះខ្ញុំសូមធ្វើវីដេអូមួយតាក់ទងជាមួយនឹងការថ្លឹងកំណាស់សមីការនៃគូរ៉េដបក្នុងមជ្ឈដ្ឋានបាទដែលមានអូហាដកនៅមជ្ឈដ្ឋានអាស៊ីតដែលមានហាបូហើយមួយទៀតករណីនេះអាស៊ីតដែរប៉ុន្តែយើងថ្លឹងក្នុងករណីមានហា3អូបូមិនមានហាបូនេះគឺក្នុងករណីហា3អូបូឥឡូវនេះយើងមានឧទាហរណ៍ជាមួយ2ទី1គឺខ្ញុំយកគូយើងប្រើម៉ងណាជាមួយនឹងម៉ងណា2បងអញ្ចឹងខ្ញុំធ្លាប់មកដល់មួយដំណាក់កាលដល់មួយដំណាក់កាលគឺក្នុងមជ្ឈដ្ឋានបាទមជ្ឈដ្ឋានអាស៊ីតដែលមានហាបងនិងមជ្ឈដ្ឋានអាស៊ីតដែលមានហា3អូបងឥឡូវនេះចាប់ដើមអញ្ចឹងគោលការណ៍របស់យើងគោលការណ៍នៃការសរសេរកលាសមីការរបស់យើងគឺយើងសរសេរពីឆ្វេងទៅស្ដាំមានន័យថាសរសេរពីអុកស៊ីដកររត់ទៅខាងរេដកអញ្ចឹងយើងសរសេរពីN O មួយដកសញ្ញាព្រួយទៅវិញទៅមកខាង MN P P បូក P អុកស៊ីតកតរេតកគោលការណ៍ទី1បន្តមកទៀតមកថាអាស៊ីតក៏ចឹងដែរនេះមកថាបាទមកថាអាស៊ីតទាំងមកថាអាស៊ីតហាបូកមកថាហាបីបូកគឺដូចគ្នាយើងសរសេរពីឆ្វេងទៅស្ដាំអញ្ចឹងពី MNអូបួនដករត់ទៅវិញទៅមកខាងអមអានពីបូក្រុមអាចថាអ៊ីយ៉ងអ៊ីដ្រញ៉ងឬក៏ហាក់បែបបូក៏ដូចគ្នាដែរគឺយើងសរសេរពីឆ្វេងទៅស្ដាំអមអានអូបួនដករត់ទៅវិញទៅមកខាងអមអានពីបូចំណុចគោលការណ៍ទី1របស់យើងគឺយើងសរសេរកលាសនៃការនេះគូនោះគឺពីឆ្វេងទៅស្ដាំដែលមានសញ្ញាព្រួយទៅវិញទៅមកគោលការណ៍ទី2ទាំងមជ្ឈដ្ឋានអាស៊ីតទាំងមជ្ឈដ្ឋានបាគឺថ្លឹងធានាដែលខុសពីអូនឹងហាមុនចំពោះមជ្ឈដ្ឋានបាដូចគ្នាធានាដែលខុសពីអូនឹងហាគឺមាន MN MN មួយស្មើគ្នាបើកាលណាមួយស្មើគ្នាយើងមិនចាំបាច់ថ្លឹងទេយើងចាប់ផ្ដើមថ្លឹងទៅលើអូចំពោះមជ្ឈដ្ឋានបាបើសិនជាខាងណាមានអូច្រើននោះយើងត្រូវបន្ថែមទឹកទៅខាងហ្នឹងម្ដងទៀតមជ្ឈដ្ឋានបាមជ្ឈដ្ឋានអូហាដកខាងណាដែលមានអូច្រើនត្រូវថែមទឹកទៅខាងហ្នឹងអូខាងហ្នឹងទៀតមានន័យថាថែមទឹកឲ្យស្មើនឹងចំនួនអុកស៊ីហ្សែនដែលលើសអញ្ចឹងខាងណាអត់មានអុកស៊ីហ្សែនទេខាងណាមានអុកស៊ីហ្សែន4អញ្ចឹងយើងត្រូវបំពេញ4ម៉ូលេគុលទឹកទៀត4ម៉ូលេគុលទឹកក្នុងមជ្ឈដ្ឋានបាថែមទឹកទៅខាងណាដែលលើសអូរីឯមជ្ឈដ្ឋានអាស៊ីតគឺយើងត្រូវថែមទឹកខាងណាដែលខ្វះអូអញ្ចឹងខាងណាអូមានដល់4ខាងណាអត់មានទេអញ្ចឹងបើខ្វះអូយើងថែមទឹកទៅក្នុងមជ្ឈដ្ឋានអាស៊ីតថែម4ម៉ូលេគុលទឹកហាបងណាថែម4ម៉ូលេគុលទឹកឯមជ្ឈដ្ឋានបាយើងថែមទឹកទៅខាងណាដែលលើសអូលើសអូ4ថែម4អានេះមជ្ឈដ្ឋានអាស៊ីតខ្វះអូ4ថែម4ទឹកនេះមកបន្តមកទៀតរីឯមជ្ឈដ្ឋានមិនថាទេមជ្ឈដ្ឋានអាស៊ីតដូចគ្នាតែក្នុងវត្តមានហាក់3អូបូកនោះគឺយើងត្រូវថែមទឹកទៅខាងណាដែលខ្វះអូដែរប៉ុន្តែមិនថែមមួយទេគឺថែមចំនួន3ដងអញ្ចឹងខាងណាអូមានចំនួន4ខាងណាអត់មានទេអញ្ចឹងបើសិនជាខ្វះអូនោះយើងត្រូវថែមទឹកហើយថែមចំនួន3ដងអូខាងណាមាន4អូខាងណាអត់មានទេអញ្ចឹងយើងបូកជាមួយនឹង3ដងយក4គូនឹង3អញ្ចឹងវាឡើង12 ម៉ូលេគុលទឹក
អញ្ចឹងនៅក្នុងវចនឋានអ៊ីយ៉ងអ៊ីដ្រូញ៉ូមហើយបូកហ្នឹងគឺយើងថែមទឹកទៅខាងណាដែលខ្វះអូហើយថែមចំនួន3នៃអូហ្នឹងបាទអូ1ថែម3ទឹកបាទអូ2ថែម6មកបាទអូ4យើងគុណនឹង3មកគឺថែមនៅ2មូលគុណទឹកតទៅទៀតមជ្ឈដ្ឋានបាទមកយើងថាឲ្យថាថែមអូទៅខាងណាដែលលើសអូថែមទឹកទៅខាងណាដែលលើសអូបន្តមកទៀតយើងផ្លឹងហាដោយថែមអូហាដកព្រោះមជ្ឈដ្ឋានបាទអញ្ចឹងហាខាងណាមាន8ខាងណាមានអីអត់អញ្ចឹងបើខ្វះហា1ថែម1អូហាដកខ្វះហា4ថែម4ខ្វះហា8ថែម8អញ្ចឹងយើងថែម8អូហាដកមិន80ហាដកណាគឺ8អូហាដកខាងណាវិញមជ្ឈដ្ឋានរសិតវិញថែមហាថែមហាបូកក្នុងមជ្ឈដ្ឋានហាបូកអញ្ចឹងនេះ8ហាបូកអូ8អ៊ីត្រូសែនអញ្ចឹងខាងណាយើងថែម8 8គេដែរ8ហាបូកចាប់ដូចគ្នាដែរមជ្ឈដ្ឋានអាសេតហាបូកហាបីបូកថែមដូចគ្នាបាទលើហ្នឹងដូចគ្នានឹងវាថែម8ហាបូកនោះកន្លែងនេះយើងថែម8អ៊ីយ៉ងអ៊ីដ្រូញ៉ូហាបីអូបូករីអែគោលការណ៍ចុងក្រោយគឺយើងខ្លឹមបន្ទុកដោយថែមអេឡិកត្រូនទាំងមជ្ឈដ្ឋានអាស៊ីតទាំងមជ្ឈដ្ឋានបាសហាទាំងមជ្ឈដ្ឋានបាសមជ្ឈដ្ឋានអាស៊ីតហាបូកមជ្ឈដ្ឋានហាបីអូគឺខ្លឹមថែមអេឡិកត្រូនស្មើគ្នានៃគូដូចគ្នាហ្នឹងចេះយើងមើលខាងណេះមាន8ដកបូកនឹង2បូកនៅសល់6ខាងណេះមាន6បូកខាងណេះអូខាងណេះមាន6ដកខាងណេះមានតែ1ដកទេអញ្ចឹងយើងត្រូវថែម5អេឡិកត្រូនអាក្រោមវិញអានេះមាន2អានេះ8បូក8បូកដកដក1ចេញនៅសល់7បូក7បូក2បូកអត់ស្មើទេអញ្ចឹងយើងថែម5អេឡិកត្រូនដូចនេះអាក្រោមក៏ដូចនេះដែរ2បូកអានេះ8បូកបូកនឹង2បាទដកសល់7 7នឹង2អត់ស្មើទេថែម5អេឡិកត្រូនអញ្ចឹងគោលការណ៍បាទគឺយើងថែមទឹកទៅខាងណាដែលលើសអូថែមខ្វះអលើសអូ1ថែម1លើស4ថែម4មជ្ឈដ្ឋានអាស៊ីតហាបូកខ្វះអូថែមទឹកខ្វះអូ4ថែម4មូលគុណទឹកតែមជ្ឈដ្ឋានអាស៊ីតក្នុងករណីអ៊ីយ៉ងអ៊ីដ្រូញ៉ូមហាបូកវិញគឺយើងត្រូវថ្លឹងអូដែលថែមទឹកដែរប៉ុន្តែបើខ្វះអូ1ថែម3ទឹកខ្វះអូ2ថែម6ខ្វះអូ3ថែម9ខ្វះអូ4យើងថែម12គឺមានន័យថាថែមគុណនឹង3អូដល់មួយទៀតនេះគូ as order លើ as the o by b ពីរដងអញ្ចឹងយើងសរសេរគោលការណ៍វាដូចគ្នាគឺយើងសរសេរពីឆ្វេងទៅស្ដាំពី as order រត់ទៅវិញទៅមកខាង as the o by b ដងណាស់ដូចគ្នា as order រត់ទៅវិញទៅមកខាង as the o by b ដងនេះក៏ដូចគ្នាដែរ as order រត់ទៅវិញទៅមកខាង as the o by b ពីរដងចាំគោលការណ៍របស់យើងនៅក្នុងមជ្ឈដ្ឋានបាសយើងថែមទឹកទៅខាងណាដែលលើសអូអញ្ចឹងទៅអឲ្យយើងថែមទឹកខាងលើសអូអូខាងណាមានពីប៉ុន្តែមុនដំបូងនឹងថែមទឹកថែមអីយើងត្រូវថ្លឹងធានណាដែលខុសពីអូនឹងហាមុនអញ្ចឹងធានដែលខុស s មានចំនួន2 2ខាងណាមានតែ1 1 1ទេអញ្ចឹងយើងដាក់មេគុណ2ដាក់មេគុណ2ដាក់មេគុណ2ដូចនេះបន្តមកទៀតថ្លឹងមិនថាបាសនេះមិនថាអូហាដកថែមទឹកទៅខាងណាដែលលើសអូអូខាងណេះមាន4 2 2ដក4អូខាងណេះមានតែ3ទេអញ
ចឹងហើយអញលើសមួយបើលើសអូមួយថែមួយម៉ូលឬកុលទឹកពេលថែមួយម៉ូលឬកុលទឹកហាបើយើងឡើង2ខាងនេះអត់មានទេចាំមកថាបាសក្លឹងហាដែលថែអូហាដកហាមាន2ចឹងខាងនេះយើងថែ2អូហាដកក្លឹងបន្ទុកដែលថែអេឡិចត្រូនបន្ទុកខាងនេះ2ដកនេះ2ដកទៀត2បូក2វាឡើងដល់4ដកខាងនេះអត់មានជើងយើងថែ4អេឡិចត្រូននេះមកចំណានបាទចូលមកមកចំណានអាស៊ីតហាបូម៉េចយើងក្លឹងធាតុដែលខុសពីអូនឹងហាស់រួចហើយឥឡូវនេះយើងចាប់ដើមក្លឹងអូក្នុងមកចំណានអាស៊ីតខ្វះអូថែមទឹកអញ្ចឹងអូខាងនេះមាន4អូខាងនេះមានតែ3ទេអញ្ចឹងខ្វះ1អញ្ចឹងថែម1ម៉ូលឬកុលទឹកក្រោយពេលថែម1ម៉ូលឬកុលទឹកហាស់បើយើងឡើងដល់2ហាស់ខាងនេះមានតែ1ដាក់មេកូនក្លឹងហាថែហាបូកមកថាសេអញ្ចឹងថែម2ហាបូកក្លឹងបន្ទុកអានេះ2ដកអានេះ2បូកអញ្ចឹងមិនស្មើណាមួយអវិជ្ជមានមួយវិជ្ជមានអញ្ចឹងយើងត្រូវថែម4អេឡិចត្រូនឥឡូវមកគោលការណ៍ក្នុងមជ្ឈដ្ឋានអាស៊ីតដែរប៉ុន្តែជាលក្ខណៈអ៊ីយ៉ងអ៊ីដ្រូញ៉ូមគោលការណ៍របស់យើងដូចគ្នាក្លឹងធាតុណាខុសពីអូនោះហើយយើងក្លឹងឲ្យហើយ2 2ក្លឹងអូដែលថែមទឹកទៅខាងណាដែរខ្វះអូប៉ុន្តែមិនមែនថែមមួយទេគឺថែម3ដងអូខាងនេះមានដល់ទៅ4អូខាងនេះមានតែមួយខ្វះអូមួយអញ្ចឹងថែម3ម៉ូលេគុលទឹកខ្វះមួយថែម3នៅពេលយើងខ្វះមួយថែម3មកហាបើយើងឡើងប្រមាណឡើង6អញ្ចឹងដូចគ្នាទៅនឹងមកចឋានហាបូកដែរថែមហា3បូកអញ្ចឹងបើសិនជាមកចឋានហាបូកថែម2ហាបូកមកចឋានហា3បូកនោះក៏ថែម2ហា3អូក៏បូកដែរបន្តមកឆ្លងមកទុកដល់ថែមអេឡិចត្រូននេះ2ដកអានេះ2បូកអញ្ចឹងយើងថែម4អេឡិចត្រូនត្រឡប់មកវិញបញ្ជាក់ម្ដងទៀតថាក្នុងមជ្ឈដ្ឋានហាបូកនិងហាបីបូកខុសគ្នាត្រង់ថាមជ្ឈដ្ឋានហាបូកគឺថែមទឹកទៅឲ្យស្មើចំនួនអូដែលលើសគេលើសមួយថែមទឹកមួយខ្វះមួយថែមមួយប៉ុន្តែអានេះវិញខ្វះអូមួយថែមទឹកដល់ទៅ3បន្តមកក្លឹងហាបូកអហាបីបូកដូចទៅនឹងហាបូកដែរចាំអាចមិនរកខ្ញុំមានតែប៉ុណ្្នឹងកន្លែងណាអត់នេះអាចសួរបន្តអរគុណចំពោះការស្ដាប់